ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺញ៉ាំត្រយូងចេកសាច់មាន់គ្រឿងផ្សំមានដូចជាសាច់មាន់ត្រយូងចេកការ៉ុតជីគ្រប់មុខសណ្តែកដីលីងនិងទឹកត្រីចាចំពោះទឹកត្រីនេះបងប្អូននាងខ្ញុំបានធ្វើនៅក្នុងវីដេអូហ្នឹងបងប្អូនណាចាបងប្អូនឥឡូវយើងរៀបចំស្ងោរមាន់យើងបងប្អូនចាដើម្បីទុកបេះយកទៅញ៉ាំបងប្អូនណាចានេះបងប្អូនណាយើងរៀបចំស្ងោរមាន់ឲ្យយកឲ្យបានឆ្អិនល្អមកចាឥឡូវកុំឲ្យខាតពេលនាងខ្ញុំសូមមកធ្វើបន្លែបងប្អូនចាបងប្អូនឥឡូវនាងខ្ញុំត្រូវមកហាន់ត្រយូងចេកបងប្អូនចាចំពោះមុននឹងយើងហាន់ត្រយូងចេកហ្នឹងយើងត្រូវការក្រូចឆ្មាដើម្បីច្របាច់ក្នុងទឹករបស់យើងណាដើម្បីកុំឲ្យត្រយូងចេកយើងខ្មៅបងប្អូនចានេះបងប្អូនណាយើងច្របាច់ក្រូចឆ្មាចូលក្នុងទឹករបស់យើងមកយើងធ្វើអញ្ចឹងដើម្បីកុំឲ្យត្រយូងចេកយើងខ្មៅចាបងប្អូនឥឡូវបន្លែនេះខ្ញុំធ្វើឲ្យរួចរាល់ហើយណាបងប្អូនចាចំពោះបន្លែនេះក៏ខ្ញុំនាងទឹកបានឲ្យរួចរាល់ហើយបងប្អូនណាអញ្ចឹងយើងចាប់ផ្ដើមទៅមើលមាន់របស់យើងតែយើងស្ងោរឆ្អិនហើយនៅបងប្អូនចាបងប្អូនឥឡូវយើងមកមើលមាន់ស្ងោររបស់យើងបងប្អូនណាចាយើងយកសមចុចមកដើម្បីដឹងឆ្អិនល្អបងប្អូនណាចាឥឡូវបើឆ្អិននេះខ្ញុំសុំស្រង់ដាក់ចានណាទុកឲ្យត្រជាក់ហើយយើងហាយសាច់មាន់យើងបងប្អូនណាចាបងប្អូនឥឡូវនាងខ្ញុំមករៀបចំហាយសាច់មាន់ណាបងប្អូនណាចាយើងហាយជាសរសៃបងប្អូនចាបងប្អូនឥឡូវមុននឹងនាងខ្ញុំចាប់ផ្ដើមញ៉ាំនាងខ្ញុំសូមឲ្យបងប្អូនទៅមើលពីរបៀបធ្វើទឹកត្រីផងនាងខ្ញុំបងប្អូនណាតោះអញ្ចឹងយើងទៅមើលពីរបៀបធ្វើទឹកត្រីទាំងអស់គ្នាបងប្អូនចាបងប្អូននាងខ្ញុំសូមបញ្ជាក់ទៀតបងប្អូនណាចាចំពោះខ្ទឹមសនេះនាងខ្ញុំប្រើចំនួន1ខាំបងប្អូនចាចំពោះម្ទេសដៃនាងនេះបងប្អូនប្រើតាមការចូលចិត្តណាបងប្អូនណាបើបងប្អូនចូលចិត្តហឺបងប្អូនប្រើច្រើនណាខ្ទឹមក្រហមបងប្អូននាងខ្ញុំប្រើចំនួន1ខាំដែរចំណែកនេះគឺជាម្ទេសម្លេបងប្អូនចាតាមទីផ្សារមានលក់ឲ្យបងប្អូនម្ទេសនេះស្រួលរកទិញឯងបងប្អូនណាចាស្ករសនេះយើងប្រើមួយកូនចានចង្កឹះបងប្អូនចំពោះទឹកត្រីក៏នាងខ្ញុំប្រើមួយកូនចានចង្កឹះដែរចំពោះប៊ីចេងនេះនាងខ្ញុំប្រើមួយស្ព្រាបាយពេញបងប្អូនណាចានេះគឺជាទឹកក្រូចឆ្មាដែលនាងខ្ញុំបានច្របាច់បងប្អូនចាហើយនេះគឺជាទឹកក្តៅដែលយើងបានដាំពុះយើងទុកឲ្យវាត្រជាក់អញ្ចឹងដើម្បីទុកលាយធ្វើទឹកត្រីរបស់យើងបងប្អូនណា
ចំពោះទឹកត្រីរូបមាន់នេះបងប្អូនយើងអាចទិញបាននៅតាមទីផ្សារងាយស្រួលរកទិញទេបងប្អូនទឹកត្រីនេះក៏យើងត្រូវលាយជាមួយទឹកត្រីដែលយើងធ្វើនឹងដែរបងប្អូនណាព្រោះទឹកត្រីនេះវាមានរសជាតិឆ្ងាញ់ណាមួយជួយឲ្យទឹកត្រីយើងបានខាប់ល្អផងចាអញ្ចឹងយើងចាប់ផ្ដើមទៅធ្វើទាំងអស់គ្នាបងប្អូនណាចាចាំបងប្អូនឥឡូវយើងមកលាយទឹកត្រីរបស់យើងដើម្បីយកទៅកិនណាបងប្អូនណាស្ករសមួយកូនចានចង្កឹះទឹកត្រីមួយកូនចានចង្កឹះទឹកក្រូចឆ្មាកន្លះកូនចានចង្កឹះប៊ីចេងមួយស្លាបព្រាបាយចាខ្ទឹមសនិងម្ទេសដៃនាងយើងដាក់ចូលចឹងមកបងប្អូនណានេះគឺជាម្ទេសម្លេយើងកាត់ជាកោងៗចឹងមកបងប្អូនណាខ្ទឹមក្រហមមួយខាំដែរបងប្អូនណាចានេះគឺជាទឹកធម្មតាតែយើងដាំឲ្យពុះបងប្អូនយើងត្រូវដាក់ចូលទៅមួយគ្នាដែរបងប្អូនណាមួយហើយយើងកូរគ្រឿងនឹងឲ្យលាបងប្អូនចាបងប្អូនគឺយើងត្រូវកូរគ្រឿងវាឲ្យលាយសព្វចូលគ្នាបងប្អូនណាចាឥឡូវគ្រឿងយើងបានលាយសព្វចូលគ្នាហើយអញ្ចឹងយើងចាប់ផ្ដើមយកទៅកិនណាបងប្អូនចាយើងយកគ្រឿងដែលយើងបានលាយមិញហ្នឹងដើម្បីយកមកកិនណាបងប្អូនណាចាចាបងប្អូនណាប៉ុណ្ណឹងហើយរួចរាល់បងប្អូនណាចាចានេះបងប្អូនណាទឹកត្រីដែលយើងបានកិនហើយរួចរាល់បងប្អូនណាចាបងប្អូនរួចហើយយើងត្រូវបន្ថែមទឹកត្រីរូបមាន់នេះណាបងប្អូនណាចូលនៅក្នុងទឹកត្រីរបស់យើងណាដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់ណាបងប្អូនណាមួយជួយឲ្យទឹកត្រីយើងបានខាប់ល្អផងចាអញ្ចឹងយើងចាប់ផ្ដើមចាក់ចូលទៅគឺយើងប្រើមួយកូនចានចង្កឹះនឹងពេញណាបងប្អូនចានេះបងប្អូនណាយើងចាក់ចូលទឹកត្រីយើងបានកិនមិញណាបងប្អូនចានេះបងប្អូនណាយើងចាក់ចូលចឹងទៅទឹកត្រីយើងកាន់តែមានរសជាតិឆ្ងាញ់ណាបងប្អូនចានេះបងប្អូនណាចាចំពោះទឹកត្រីធ្វើភ្លាឬធ្វើញ៉ាំបងប្អូនគឺយើងត្រូវការរសជាតិវាដិតជូរផ្អែមប្រៃដិតហ្មងបងប្អូនណាគ្រឿងយើងចាស់មិនឆ្ងាញ់ចាអញ្ចឹងបងប្អូនយើងចាប់ផ្ដើមញ៉ាំទាំងអស់គ្នាបងប្អូនណាចាឥឡូវយើងចាប់ផ្ដើមដាក់យកចេញបងប្អូនចាបន្ទាប់មកយើងដាក់ការ៉ុតជីនេះបងប្អូនណាចានិងសាច់មាន់ចាបងប្អូនរួចហើយយើងដាក់ទឹកត្រីដែលយើងបានធ្វើហើយមិញហ្នឹងបងប្អូនណាចាយើងដាក់មួយវែកសិនមកបងប្អូនណាបន្ទាប់មកនេះគឺជាសណ្តែកដីបងប្អូនបុកឲ្យម៉ត់តិចៗក៏បានឬដាក់ទាំងក្របចឹងក៏បានដែរបងប្អូនណាចារួចហើយយើងចាប់ផ្ដើមច្របល់ចូលគ្នាចឹងមកតែបើមើលទៅរៀងស្ងួតអញ្ចឹងរៀងស្ទើរទឹកត្រីយើងថែមកន្លះវែកទៀតណាបងប្អូនណាចានេះបងប្អូនណាយើងថែមកន្លះវែកទៀតមកបងប្អូនណាចានេះបងប្អូនចំណងណាបងប្អូនណាចាយើងច្របល់ឲ្យសព្វចូលគ្នាមកដើម្បីឲ្យបន្លែនិងទឹកត្រីរបស់យើងនឹងសាច់មាន់ចូលសព្វគ្នាបានល្អបងប្អូនបើបងប្អូនចូលចិត្តហើយបងប្អូនហាន់ម្ទេសដាក់ថែមទៀតចឹងណាបងប្អូនណាចានេះហើយរួចរាល់បងប្អូនណាញ៉ាំសាច់មាន់ប្រយងជ័យចាអរគុណច្រើន